ថ្ងៃណាជាព្រោះគ្រូខ្មែរថាបាក់សឹងអស់ហើយ បាក់អស់ហើយណោះ ចាថ្ងៃហ្នឹង អញ្ចឹង ចា5ថ្ងៃ អីលទ្ធភាពនៃការព្យាបាលយ៉ាងម៉េចដែរបងរាល់ថ្ងៃនេះព្យាបាលបែបម៉េចដែរ ខ្ញុំអត់មានលុយយកទៅពេទ្យទេដាក់នៅហ្នឹងឲ្យគ្រូខ្មែរគេមកមើលអញ្ចឹងទៅ អញ្ចឹង ចាជើងគ្រូខ្មែរជូនគាត់ប៉ុន្មានជូន5000 2000នេះសាក់រឿងជូនហ្នឹងណាចាលោកសម្ដេចពុកជួយកូនខ្ញុំកូននេនតូចនេះជួយជើងលោកនេនតូចផងព្រោះខ្ញុំអត់មានថវិកាជាជើងទេ ឆាកជីវិតស្នេហាបែកបាក់អត់មានពីណាគេចង់ជួបទេបងស្រីគាត់គឺជាស្ត្រីមេម៉ាយដែលមានកូនដល់ទៅ4នាក់នៅក្នុងបន្ទប់ហើយជីវភាពប្រចាំថ្ងៃរបស់គាត់គឺគេហៅថាมันមានអ្វីដែលជាការប្រសើរល្អទេក្នុងការរស់នៅសប្តាហ៍ថ្ងៃបងស្រីរាល់ថ្ងៃបងប្រកបរបរអ្វីទៅ លក់លៀសខៅ OK ហើយចុះផុតពីខែលៀសផុតពីខែលៀសតើបងធ្វើអ្វីដើម្បីចិញ្ចឹមជីវិត ហើយចាយ ដើររើសចាយមួយថ្ងៃបងមួយថ្ងៃបងរើសអេតចាយបានប្រហែលដែរជាទូទៅពេលដែលបងដើររើសអេតចាយ 7 8000ទៅយប់ចាដើរ បងដើររើសយប់ជិតថ្ងៃបងថ្ងៃ ថ្ងៃនៅផ្ទះព្រួយខ្ញុំដើររើសយប់ចឹងទៅយើងដើរកាន់ស្បោងរើសណាចាអត់យកទៀតទេ បងស្រីយប់ឡើងក៏ដើររើសអេតចាយដោយសារតែបងស្រីមានកូនក្នុងបន្ទុក2នាក់ដែលជាកូនស្រីដល់ពេលអញ្ចឹងទៅយប់ឡើងទៅក៏កូនស្រីដេកលក់ទៅក៏ឆ្លៀតទៅរើសដោយសារតែគាត់ជាស្ត្រីមេម៉ាយអាហ្នឹងសម្រាប់ពេលដែលគេហៅថាខែដែលអត់មានលៀសសម្រាប់លក់អញ្ចឹងណាហើយគាត់បើយើងគិតជាស្រួលស្ដាប់គាត់មានកូននៅក្នុងបន្ទុកដល់ទៅ4នាក់គ្រាន់ថាកូន2នាក់ហ្នឹងគឺបានបួសនៅខេត្តហើយឥឡូវដែលជាបញ្ហាកូនរបស់បងមានបញ្ហាអីដែរបង ឡើងដើមស្វាយឃ្លានស្វាយហើយគេឡើងទៅធ្លាក់មកចឹងទៅនេះហើយលោកមួយទៀតធ្លាក់ពីលើមកទៀតបាក់ស្អឹងអស់នេះចា ណេនបួសបានប្រហែលភាសាទេណេន 5ភាសា ណា ចា ទេសុំកាមេរ៉ាចូលមកចាប់កន្លែងណេនមានបញ្ហាជើងតិចនេះគឺជើងដែលណេនមានបញ្ហាអញ្ចឹងណាសុំយូរថ្ងៃហើយនៃការដែលមានបញ្ហាជើង ទៅ5ថ្ងៃហើយហ្នឹងចា5ថ្ងៃ ហើយលទ្ធភាពនៃការព្យាបាលយ៉ាងម៉េចដែរបងរាល់ថ្ងៃនេះព្យាបាលបែបម៉េច ខ្ញុំអត់មានលុយយកទៅពេទ្យទេដាក់នៅហ្នឹងឲ្យគ្រូខ្មែរគេមកមើលចឹងទៅចាជើងគ្រូខ្មែរជូនគាត់ប៉ុន្មានជូន5000 2000នេះសាក់រឿងជូនហ្នឹងណាចាហើយ បងស្រីគាត់